ប្រិមត្តជាទីមេត្រីហេតុតែកូនម្ចាស់សំអាងមើលឈុតហូលផាមួងស្រីនីនិងប្អូនស្រីចេញមកស្អាតផ្លែកផ្លែកប្រណិតណាស់បាទចេញមកដឹងតែផ្លែកខ្លាំងបាទស្រីនីនិងប្អូនស្រីបង្ហាញខ្លួននៅក្នុងប្រពៃណីខ្មែរលេចធ្លោខ្លាំងបាទបាទវាជាការពិតបាទដោយដែលប្រិមត្តពុកម៉ែបងប្អូនជាច្រើនបានស្គាល់រួចមកហើយបាទពីកញ្ញាជាស្រីនីដែលជាបាទ อินฟลูเอนเซอร์บาดជោគជ័យវ័យក្មេងថែមជាកូនស្រីម្ចាស់សំអាងការដល់ល្បីផងដែរបាទក្នុងនោះបាទក្រឡេកមើលការតុបតែងខ្លួនបាទរបស់ស្រីនីនិងប្អូនស្រីវិញគេសង្កេតឃើញថាមានភាពលេចធ្លោនិងទាក់ទាញមែនតែនបាទនៅរាល់ពេលបង្ហាញខ្លួនម្ដងៗបាទជាពិសេសគឺការតុបតែងខ្លួនក្នុងឈុតបែបប្រពៃណីបុរាណបាទគឺហូលផាមួងបែបខ្មែរតែម្ដងបាទគឺគ្រប់ឈុតដែលស្រីនី នឹងប្អូនស្រីបង្ហាញចេញមកសុទ្ធតែរចនាម៉ូដប្លែកៗស្អាតទាក់ទាញបែបខ្មែរមុនគេតែម្ដងបាទបាទជាមួយគ្នានេះស្រីនាងនិងប្អូនស្រីបាទក៏ត្រូវបានហ្វេនៗកោតសរសើរសម្រស់កាន់តែស្រស់ស្អាតឡើងស្អាតឡើងបាទមិនថាស្លៀកពាក់ក្នុងឈុតបែបណាបាទជាពិសេសក្នុងឈុតប្រពៃណីបាទស្រីនាងនិងប្អូនស្រីគឺកាន់តែលេចសម្រស់កាន់តែញាក់តែម្ដងបាទបានអញ្ចឹងគាត់ជា កូនអ្នកសម្អាងការដល់ល្បីល្បាញបាទហើយជើងមើលសម្លៀកបំពាក់គាត់ចេញមកមួយឈុតមួយឈុតបាទគឺបាទពិតជាមិនធម្មតាទេបាទស្រស់ស្អាតបាទលើកសម្រស់តែម្ដងបាទអរគុណសម្រាប់ការចូលរួមទស្សនារបស់ប្រិមត្តពុកម៉ែបងប្អូនបាទសម្រាប់អត្ថបទនេះគឺបញ្ចប់ត្រឹមតែប៉ុណ្ណឹងបាទសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតបាទ